ើអូសុបាយមែនតើថ្ងៃនេះមានអារម្មណ៍ថាសុបាយដើរលេងរយៈពេល2ថ្ងៃ2ថ្ងៃគឺមានអារម្មណ៍ថាសុបាយខ្លាំងមែនតើដោយសារយើងមានកន្លែងកំសាន្តច្រើនដើរលេងច្រើនហើយការញ៉ាំក៏ឆ្ងាញ់ហើយយប់ឡើងក៏យើងមានការរាំលេងសុបាយចឹងហ្នឹងមកកន្លែងដូចជាសហគមន៍តាពាំងតាពាំងសង្កែបាទសហគមន៍តាពាំងសង្កែហើយឥឡូវយើងមកដាំដើមកំកាងបាទហើយនេះក៏ជាខាងក្រុមការងាររបស់យើងគាត់ក៏មកបាទសាក្រុមការងាររបស់យើងនឹងបាទហើយថ្ងៃនេះគឺជាថ្ងៃដែលយើងសប្បាយរីរីមែនតើដោយសារវាប្រទេសគេនិយាយមួយគេថាព្រៃឈើមួយមនុស្សម្នាក់ព្រៃឈើម្ដៅបាទចឹងគេដើមឈើម្ដៅអូខេគេអូខេហើយឥឡូវយើងម្នាក់នេះគឺយើងមានតបកិច្ចក្នុងការដាំដើមឈើអញ្ចឹងយើងត្រូវតែធ្វើក្នុងម្នាក់ត្រូវដាំបានម្ដងចង់ដោះគឺខ្ញុំចង់ឲ្យខាងបងជាប្រធានក្រុមហ៊ុននេះគាត់មានការប្រតិសបាយសบายចេះជួយបុគ្គលិកដើម្បីជាការលើកទឹកចិត្តដល់បុគ្គលិកទាំងអស់គ្នាណាខ້ອຍមកទៀតអញ្ចឹងបងទីយ៉ាងដាំមួយខែម្ដងហ្នឹងអានេះបងមួយខែម្ដងអានេះចេញលុយខ្លួនដែរណាអានេះចេញលុយខ្លួនដែរទាំងអស់គ្នានេះអានេះបងអត់ទទួលខុសត្រូវបងបានតែមួយឆ្នាំម្ដងអានេះបងសោះមួយខែម្ដងនេះទាំងអស់គ្នាគឺចាញ់លុយហើយតែបងអរគុណច្រើនណាបាទអរគុណច្រើនណាមានរៀបចំដំណើរកំសាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិជនហោះធ្វើប៉ាសពតធ្វើវីសាតវីសាកក់បន្ទប់សន្តិការនិងជួលរថយន្ត Nelin Star ជាដៃគូដំណើរកំសាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nelin Star បម្រើសេវាចិញ្ចឹមពីបេះដូង